បន្ទាប់ពីរដ្ឋបាលរាជធានីភ្នំពេញបានបញ្ចេញម៉ាស់ប្រមាណជា700,000ម៉ាស់បន្ថែមទៀតទៅដល់ខណ្ឌទាំង14ជាពិសេសប្រជាពលរដ្ឋនៅក្នុងការទប់ស្កាត់ COVID-19 អញ្ញាធិខណ្ឌពូសែនជ័យបាននាំយកម៉ាស់ដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចនាយកនាយករដ្ឋមន្ត្រីជូនប្រជាពលរដ្ឋតាមលំនៅឋានក្នុងការរួមទប់ស្កាត់ COVID-19 ជាពិសេសនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈកន្លងទៅក្រោយអាជ្ញាធររាជធានីភ្នំពេញបានបញ្ចេញម៉ាស់ជាង720,000ម៉ាស់បន្ថែមទៀតដើម្បីចែកជូនពលរដ្ឋនិងមន្ត្រីតាមមូលដ្ឋានប្រើប្រាស់ក្នុងការចូលរួមទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍20កុម្ភៈនៅថ្ងៃ23កុម្ភៈលោកខេមដារិតអភិបាលខណ្ឌពោធិ៍សាត់ជ័យបានដឹកនាំមន្ត្រីចុះចែកម៉ាស់នៅក្នុងសង្កាត់ត្រពាំងកោះសាំងដែលមានពលរដ្ឋជាច្រើនរយគ្រួសារក្នុងនោះលោកខេមដារិតបានប្រាប់អ្នកសារព័ត៌មានថាសង្កាត់ត្រពាំងកោះសាំងមានប្រជាពលរដ្ឋមួយចំនួននៅតំបន់នេះមានអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលមានមនុស្ស15នាក់បានយកសម្ណាក់15នាក់តេស្តរកូវីដ19និងតម្រូវឲ្យធ្វើចតាលិសារយៈពេល14ថ្ងៃក្រោមការតាមដានយ៉ាងយកចិត្តទុកដាក់របស់អាជ្ញាធរពាក់ព័ន្ធកាលពីថ្ងៃទី20មានបងប្អូនគាត់មកញ៉ាំការនៅទីនេះគឺមានការកាលពីថ្ងៃទី20បាទថ្ងៃទី20គឺមានការមានពិធីការអញ្ចឹងអ្នកចូលរួមហ្នឹងនៅក្នុងអ្នកចូលរួមហ្នឹងគឺមានអ្នកដែលកើតຕົកនៅជំងឺកូវីដម្នាក់ដែលគាត់មកញ៉ាំការហ្នឹងអញ្ចឹងទៅដល់ពេលអញ្ចឹងយើងត្រូវធ្វើគេហៅថាមកពិនិត្យសម្ណាក់នៅផ្ទះដើមការបានថាគ្រួសារខាងស្រីនិងខាងប្រុសនឹងបែរដែលគាត់នៅក្នុងភូមិខាងក្រៅនេះអញ្ចឹងដល់ពេលដែលយើងយកសម្ណាក់ហើយជាង10បានថាយើងយកសម្ណាក់ជាង15នាក់អញ្ចឹងក្រៅពីយើងយកសម្ណាក់ធម្មតាយើងត្រូវឲ្យគាត់ធ្វើចតាលិខិតនៅផ្ទះអញ្ចឹងពួកគាត់ធ្វើចតាលិខិតនៅផ្ទះអញ្ចឹងនៅដំណាក់នេះបើការអញ្ចឹងគាត់បងប្អូនប្រជាប្រដ្ឋនៅទីនេះបានចូលរួមការអញ្ចឹងយើងគិតថាតំបន់នេះវាមានអាចនឹងមានហានិភ័យអញ្ចឹងយើងក៏បានយើងនាំបានតែយើងអាជ្ញាធររបស់យើងសូមបានថាក្តោបមក14ថ្ងៃសិនបានថាធ្វើមិនឲ្យមានការប្រុងប្រយ័ត្នប៉ុន្តែមិនមែនជាការបិទតំបន់នេះមិនឲ្យមានការឆ្លងកាត់រស់ស៊ីអីទេគឺថាដំណើរការធម្មតាប៉ុន្តែជាការបញ្ញាក់អារម្មណ៍ដល់បងប្អូនប្រជាប្រដ្ឋនៅក្នុងតំបន់នេះម្លុកនេះគឺថាឲ្យមានការប្រុងប្រយ័ត្នខ្ពស់បំផុតប៉ុន្តែយើងហូមព័ន្ធនៅតំបន់ទីនេះមែនប៉ុន្តែយើងមិនមែនថាមិនអោយបងប្អូនយើងចេញចូលទេបងប្អូនណាមានការចាំបាច់យើងចេញទៅយើងចូលបានប៉ុន្តែយើងត្រូវមានអីពាក់ម៉ាស់មានអកុលបាញ់បានថាគាត់ត្រូវមានលក្ខណៈការពារទៅតាមក្រសួងសុខាភិបាលលោកបានបញ្ជាក់បន្ថែមថាដើម្បីចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលក្នុងសហគមន៍ជាពិសេសព្រឹត្តិការណ៍20កុម្ភៈអញ្ញាធិបតេយ្យបានកំណត់យកទីប្រជុំជនរួមមានផ្សារចំនួន3នៅបណ្ដារោងចក្រនានាក្នុងការផ្ដល់ម៉ាស់ជូនប្រជាពលរដ្ឋការចែកម៉ាស់នេះយើងចែកទៅដល់បងប្អូនប្រជាពលរដ្ឋទូទៅទាំងអស់អ្នកខ្លះក៏គាត់យកទៅអ្នកខ្លះក៏គាត់ថាគាត់មានហើយបានថាគាត់មានហើយក៏គាត់យកក៏គាត់យើងឲ្យហើយបើអ្នកណាត្រូវការក៏យើងឲ្យបានថាហើយយើងចែកនេះយើងចែកភាគច្រើនគឺយើងចែកនៅតាមទីប្រជុំជនបានថាយើងយកផ្សារជាគោលបាទដូចជាផ្សារចពូវ័នដែលជាផ្សាររដ្ឋរបស់ខណ្ឌពោធិ៍សែនជ័យរបស់យើងមាន3ទីផ្សាររដ្ឋនោះគឺផ្សារចពូវ័នផ្សារពូយន្តុងផ្សារសិនជេរីផ្លាសាគឺយើងចែកនៅតំបន់នោះហើយយើងនឹងទៅចែកនៅតាមតំបន់រោងចក្របងប្អូនដែលកម្មករនៅរោងចក្រយើងចែកទៀតបាទម៉ាស់យើងមានច្រើនព្រោះសម្ដេចតេជោបានផ្ដល់ម៉ាស់មកច្រើនសម្រាប់ខណ្ឌពោធិ៍សែនជ័យគឺយើងមិនមានបញ្ហាចោតក្នុងការចែកទេលោកបានអំពាវនាវដល់ពលរដ្ឋដែលមកពីក្រៅប្រទេសរួមទាំងបរទេសគ្រប់សញ្ជាតិទាំងអស់ដាច់ខាតត្រូវធ្វើចតាលិខិតទោះបីជាមានការបញ្ជាក់អវិជ្ជមានកូវីដ19ក្តីក្នុងកាលៈទេសៈដែលកំពុងប្រឈមការឆ្លងរាលដាលក្នុងសហគមន៍នេះសូមប្រជាពលរដ្ឋទាំងអស់ចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួនតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលសូមជម្រាបជូនផងដែរថាម៉ាស់របស់សម្តេចតេជោដែលបានប្រគល់ជូនជាលើកទី2ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈសម្រាប់ចែកជូនពលរដ្ឋនេះរួមមានប្រគល់ជូនខណ្ឌទាំង14ក្នុងមួយខណ្ឌទទួលបានម៉ាស់14,000ម៉ាស់សង្កាត់ទាំង105ក្នុងមួយសង្កាត់ទទួលបាននៅម៉ាស់2,000ម៉ាស់សហគមន៍ក្រីក្រនៅទូទាំងរាជធានីភ្នំពេញទទួលបានចំនួន12,400ម៉ាស់ប្រគល់ជូននគរបាលរាជធានីភ្នំពេញចំនួន50,000ម៉ាស់កងរាជអាវុធហត្ថរាជធានីភ្នំពេញ30,000ម៉ាស់និងនៅតាមផ្សារនានាទាំង25ផ្សារក្នុងមួយផ្សារទទួលបាននៅ4,500ម៉ាស់